ឌុតកាពុកខំលីសែងរែកពុនគ្រប់យ៉ាងពុកទ្រាំអត់ធន់ដើម្បីកូនបានដូចគេឯងញើសដូចឈាមក្រុមគ្រាមកណ្ដាលថ្ងៃក្តៅដល់ផ្ទះមិនថាយប់ជ្រៅពុកតែងនៅនិបនិតប្រឡាយកូននៅតូចលងលក់ព្រោះតែសំលេងលោកពុកបំពេឲ្យគេងលងវងវែងក្រោមស្បៃរាត្រីតែពេលនេះបាត់លោកពុកបាត់ពុកឆ្ងាយពីភក្ត្រាបានពុកទៅ